ខ្ញុំបើកអាជីវកម្មអាហារដ្ឋានមាតុភូមិហើយយើងបើកបម្រើជាហូបប្រពៃណីខ្មែរយើងតើឡើយដោយសារតែយើងមានម៉ាក់ដែលគាត់ប្រកាយខាងធ្វើម្ហូបហើយបន្តមកទៀតហ្នឹងក្រុមគ្រួសារយើងសិតតែជាអ្នកនិយមញ៉ាំម្ហូបខ្មែរទាំងអស់ជាពិសេសដូចជាតាក់ទងមួយគ្រឿងលក់ប្រហុកទឹកគ្រឿងផ្អកអីហ្នឹងអញ្ចឹងពួកយើងក៏ផ្ដើមមនិតមួយគ្នាហើយបើខាងមិត្តភូមិនឹងឡើងដើម្បីបំរើខាងទាំងអស់ហ្នឹងទៅភ្ញៀវរបស់យើងភ្ញៀវគាត់គឺជាអ្នកនិយមញ៉ាំម្ហូបខ្មែរដូចគ្នាហើយគាត់ឆ្លាញ់នៅគំនិតអាជីវកម្មថ្មីដែលយើងបានចម្លងពីគេមកពួកគាត់ស្គាល់មិត្តភូមិហ្នឹងគឺពួកយើងផ្ដោតទៅលើរសជាតិហើយនឹងម្ហូបប្រពៃណីយ៉ាងនេះទៀតហ្នឹងគឺមិត្តភូមិជាយើងរកយកអ្វីដែលជាម្ហូបត្រីសាច់កន្លែងដែលដុះនៅស្រែជាប្រភេទអាហាររ៉ែខលិចដែលត្រូវធ្វើនៅសុខភាពដុះមកទៀតយើងផ្ដោតទៅលើអនាម័យម្ហូបមកដល់បច្ចុប្បន្ននេះមិត្តភូមិមានសាខាទាំងអស់ជាតបនៅក្នុងក្រុងភ្នំពេញខ្ញុំមិនមែនចិត្តទៅរៀននៅ C investment ហ្នឹងដោយសារតែខ្ញុំគិតថាសមត្ថភាពរបស់ខ្ញុំវាអត់ទាន់គ្រប់គ្រាន់តែពេលខ្ញុំរៀនជាមួយនឹង C investment មកគឺខ្ញុំមានការយល់ច្បាស់ជាងមុនតាក់ទងជាមួយនឹង social media ដែលពួកខ្ញុំអាចយកមកប្រើប្រាស់ហើយធ្វើ marketing ទៅលើអាជីវកម្មរបស់ខ្ញុំផ្ទាល់ចុងក្រោយហ្នឹងគឺការរៀបចំបុគ្គលិករបស់ពួកខ្ញុំការបែងចែកការងារហើយនឹងរៀបបុគ្គលិកឲ្យត្រូវទៅតាមផ្នែករបស់ពួកខ្ញុំថាបច្ចុប្បន្នមានការហូរចូលមកហូបបរទេសចូលមកស្រុកយើងខ្លាំងអញ្ចឹងវាអាចនឹងក្មេងៗជំនាន់ក្រោយគាត់អត់ស្គាល់មកហូបខ្មែរយើងដូចគ្នាដូច្នេះយើងចង់ចងក្រងជាសិភើមហូបខ្មែរទុកដើម្បីជាកេរមរតកដល់ក្មេងៗជំនាន់ក្រោយឲ្យពួកគាត់បានស្គាល់ទាំងអស់គ្នា